មហាសេនាបតីតេជោនាយករដ្ឋមន្ត្រីអគ្គមេបញ្ជាការរងនៃកងយុទ្ធភូមិខេមរភូមិន្ទនិងជាមេបញ្ជាការកងកម្លាំងវិស្វកម្មអគ្គមេបញ្ជាការបានដឹកនាំប្រតិភូបញ្ជាការដ្ឋានវិស្វកម្មអញ្ជើញជួបសន្និសីទជូនពលលោកវរៈស្នេហ៍ឯកពិសេសហ្វាំងស៊ីម៉ៅអនុពាន់យោធាប្រតិច័ន្ទប្រចាំកម្ពុជាក្នុងឱកាសបុណ្យចូលឆ្នាំចិន នៅក្នុងកានូអាយកដំអដំសនីអាយខ្វាន់សៀមមានប្រសាសន៍សម្ដែងនៅអំណរសាទរនៅក្តីសោមនស្សរីករាយក្តីយ៉ាងក្រៃលែងជាមួយនឹងបងប្អូនប្រជាជនចិនចំពោះថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីចិននៃប្រជាជនចិនព្រមទាំងបានប្រសិទ្ធពរជ័យជូនចំពោះថ្នាក់ដឹកនាំរដ្ឋាភិបាលចិនកងទ័ពរំដោះប្រជាជនចិននិងប្រជាជនផងដែរ ឯកឧត្តមអដំសនីឯកខ្វាន់សៀមមានប្រសាសន៍លើកឡើងពីការជួយឧបត្ថម្ភយ៉ាងសំខាន់ជាបន្តបន្ទាប់លើគ្រូវិស័យភិរដ្ឋាភិបាលចិននិងប្រជាជនចិនចំពោះរដ្ឋាភិបាលកម្ពុជានិងប្រជាជនកម្ពុជា ទន្ទឹមនឹងនេះឯកឧត្តមក៏បានសំណូមពរភិគីចិនជួយឧបត្ថម្ភក្នុងការសាងសង់សាលាវិស្វកម្មនិងជួយដំណើរការនៃការវឹកវាំងបណ្ដាលតបជំនាញវិស្វកម្មនៅសាលាថ្មីនេះដែលនឹងប្រព្រឹត្តទៅចាប់ពីដើមឆ្នាំ2014លោកវរៈស្នេហ៍ឯកពិសេសហ្វាំងស៊ីម៉ៅ មានប្រសាសន៍ថ្លែងនៅអំណរគុណដល់ក្តីសំណឹករីករាយចំពោះប្រតិភូបញ្ជាការដ្ឋានវិស្វកម្មអគ្គមេធាវីការដែលបានឈានពេលដល់មេមញឹកក្នុងការបំពេញភារកិច្ចជូនជាមិត្តភូមិអញ្ជើញមកជួបសំណេះសំណាលជូនពរលោកនិងសហការីហើយលោកវរៈស្នេហ៍ឯកពិសេសក៏សូមជូនពរឯកឧត្តមរងស្នេហ៍ឯកខ្វាន់សៀមនិងប្រតិភូបញ្ជាការដ្ឋានវិស្វកម្មនិងក្រុមគូសាផងដែរ ចំពោះសំណើសុំជួយដល់សាលាវិស្វកម្មលោកសន្យាថានឹងជួយជាបន្តបន្ទាប់ក្រោយពីភីកីកម្ពុជារៀបចំសំណើឡើងតាមរយៈស្នងនព័ន្ធនៃព្រះរាជាណាចក្រកម្ពុជាប្រចាំនៅប្រទេសចិន ក្នុងថ្ងៃដែលនេះដែរឯកឧត្តមរងស្រីឯកខ្វាន់សៀមក៏បានដឹកនាំប្រតិភូបញ្ជាការដ្ឋានវិស្វកម្មអញ្ជើញជួបសំណេះសំណាលជូនពលលោកវរៈស្រីឯកពិសេសវិន អញ្ញុងអនុពន្ធយុធវៀតណាមប្រចាំព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៃប្រជាជនវៀតណាមជាបងប្អូនក្នុងកានូឯកឧត្តមអដំសនីឯកខ្វាន់សៀមមានប្រសាសន៍សម្ដែងនៅអំណរសាទរក្នុងក្តីសោមរីករាយអឌុបមាជាមួយនឹងបងប្អូនប្រជាជនវៀតណាមចំពោះថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៃប្រជាជនវៀតណាមព្រមទាំងបានប្រសិទ្ធពរជូនដល់ឋានានុក្រមរដ្ឋាភិបាលវៀតណាមកងទ័ពវៀតណាមនិងប្រជ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រទេសទាំងអស់ដែលកំពុងបំពេញបេសកកម្មនៅលើទឹកដីនៃប្រទេសរាជាណាចក្រកម្ពុជាឯកឧត្តមរំសេនីយ៍ឯកខុនសៀមមានប្រសាសន៍លើកឡើងពីទំនាក់ទំនងល្អលើគ្រប់វិស័យរវាងប្រទេសទាំងពីរកម្ពុជាវៀតណាមឯកឧត្តមរំសេនីយ៍ឯកខុនសៀមមានប្រសាសន៍ស្នើសុំភាគីគងទ័ពវៀតណាមជួយឧបត្ថម្ភលើគ្រប់វិស័យដល់ការកសាងស្លា វិស្វកម្មថ្មីរួមនឹងសំណើសុំធ្វើទស្សនកិច្ចរបស់វិសោធន៍នៅសាលានេតិហ៊ានបិញយឹងនៃប្រទេសវៀតណាមលោកប្រធានស្នេហ៍ឯកពិសេសវៀនអាញ់យងមានប្រសាសន៍ថ្លែងនៅអំណរគុណដល់ក្រសួងសំណារិទ្ធិបំផុតនិងសូមគោរពជូនពរគ្រប់ប្រការជូនឯកឧត្តមរំសេនីយ៍ឯកខុនសៀមនិងប្រតិភូបញ្ជាការដ្ឋានវិស្វកម្មពិសេសទាំងអស់ហើយចំពោះសំណើរបស់ភាគីកម្ពុជាលោកនឹងខិតខំប្រឹងប្រែងជួយសម្រួលឲ្យអស់ពីលទ្ធភាព